នាយករដ្ឋមន្ត្រីកម្ពុជានិងនាយករដ្ឋមន្ត្រីថៃបានប្រជុំគ្នាប្រយុទ្ធប្រឆាំងនឹងអ ுக ្រិតកម្មទៅតាមព្រំដែនរវាងប្រទេសទាំងពីរ ការប្រាជ្ញានេះធ្វើឡើងនៅក្នុងជំនួបទ្វេភាគីក្រៅក្របខណ្ឌនៃកិច្ចប្រជុំកំពូលអាស៊ាននៅទីក្រុងវៀងចັນប្រទេសឡាវកាលពីថ្ងៃទី9ខែតុលាឆ្នាំ2024អ ுக ្រិតកម្មទៅតាមព្រំដែនដែលប្រមុខរដ្ឋាភិបាលកម្ពុជានិងថៃបានលើកឡើងគឺការរឹតពន្ធគ្រឿងញៀនខុសច្បាប់ការជួញដូរមនុស្សនិងការឆបោកតាមប្រព័ន្ធអ៊ីនធឺណិតឯកតុមពររបស់រដ្ឋាភិបាលថៃដែលបានចូលផ្សាយសម្ដីណែនាំពេលបានដឹងនៅថ្ងៃទី10ខែតុលាថាថៃនិងកម្ពុជាបានជួបពិភាក្សាគ្នាក្នុង គំរិតនាយករដ្ឋមន្ត្រីបានជួបពិភាក្សាប្រជុំសំខាន់សំខាន់មួយចំនួននៅតាមព្រំដែនអ្វីដែលនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតនិងសមមភិកីថៃលោកសីផៃថងឋានសីនាវត្រាចង់ផ្តោតសំខាន់គឺការអភិវឌ្ឍដំបន់ណែនាំពីរដ្ឋាភិបាលថៃបានបញ្ជាក់ថាថៃបានបាញាជិតដោះស្រាយបញ្ហាសំខាន់សំខាន់មួយចំនួនជាមួយកម្ពុជាដូចជាការជួញដូរមនុស្សនិងការឆបោកតាមអ៊ីនធឺណិត ក្នុងន័យនេះនាយករដ្ឋមន្ត្រីថៃលោកសៃផែថងឋានស៊ីណាវត្រាបានសង្កត់ធ្ងន់ពីសារៈសំខាន់នៃការជួយសង្គ្រោះជនរងគ្រោះនិងការបង្ក្រាបបណ្ដាញអូក្របកម្មដែលខ្លាចបន្លំតាមអ៊ីនធឺណិតជាមួយកម្ពុជាចំណែកការចិញ្ដៅគ្រឿងញៀននៅតាមព្រំដែនត្រូវបានលោកសៃផែថងឋានយល់ព្រមបំកើនការចៃរំលែកព័ត៌មានស៊ើបការសម្ងាត់ នឹងជំរុញឲ្យអភិបាលខេត្តនៅតាមព្រំដែនបង្កើនកិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងនឹងការច ույ ងដ៏មនុស្សនៅតាមច្រកចិញ្ចោងក្នុងដែនសមតិកិច្ចរបស់ខ្លួនភេកីកម្ពុជាតាមរយៈក្រសួងការបរទេសបានបញ្ជាក់នៅថ្ងៃទី10តុលាថារដ្ឋាភិបាលកម្ពុជានិងសហការជាមួយរដ្ឋាភិបាលថៃក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងអូក្រិតកម្មឆ្លងដែនដើម្បីលុបកម្ពស់សន្តិសុខនិងសវត្ថិភាពប្រទេសទាំងពីរ អូក្រកម្មដែលឆ្លងដែនរួមមានការជួយដោះគ្រៀងញៀនការជួយដោះមនុស្សការឆបោកតាមអនឡាញឬទាំងការកម្រៀមកំហែងសន្តិសុខไซប៊ើការបដិញ្ញាចិត្តរបស់មេដឹកនាំប្រទេសទាំងពីរយ៉ាងដូចនេះហាក់មិនត្រូវបានសង្គមស៊ីវិលដែលជាអ្នកតាមដានពីបញ្ហាជួយដោះមនុស្សសម្ដែងការសាទរប៉ុន្មានន uti លោក dite hoya ប្រធានគម िति ប្រជា angkan ការជួយដោះមនុស្សនិងតេសសនប្រវេសនៃអង្គការសន្តរោមើលឃើញថាកិច្ចសហការក្នុងបញ្ហាគន្លងមុខរវាងកម្ពុជានិងថៃរួមទាំងជាឈ្មោះ តែចិត្តខាងផ្សេងទៀតมันຕອນມີປະສິດທິພາບໃນຫຼາຍតាមມົນຕ្រីສັງຄົມຊິວິນຮູບນີ້ດາດ ael ກຳປູເຈຍនិងໄທគួរໄດ້ສຶກສາຮູບប្រព័ន្ធເມຍຂ້າວນີ້បັນຫາອູຄຣາຕິການຕັ້ງນີ້នឹងត្រូវມີການຈະລຸມສະຫະກາໄປກົບເພກີປຽບປ້ານຕ່າງອໍ ក្នុងនោះក៏មានសង្គមស៊ីវិលមួយដែរតាមការចុះផ្សាយរបស់ស្ថាប័នបរទេសមួយឈ្មោះថា Namibia កាលពីខែកក្កដាឆ្នាំ2024កម្ពុជាជាប្រទេសដែលមានអូក្របកម្មខ្ពស់ជាងគេក្នុងតំបន់អាស៊ានហើយថៃបានចុះចំណាត់ថ្នាក់លេខ3ជាប្រទេសដែលមានកម្រិតសុវត្ថិភាពការចុះផ្សាយរបស់ Namibia កាលនោះត្រូវបានមន្ត្រីរដ្ឋាភិបាលកម្ពុជាចាត់តុកជាការជាតិជ្រៃទឹកកិច្ចការផ្ទៃក្នុងនិងមានបំណងទៅច្រិតចម្ពោះកម្ពុជាដែលលេចកាលពីឆ្នាំ2023កន្លងទៅរបៀប ការពីខាងសន្ទុះអូក្របិតកម្មរៀបចំចិេសកល Global Organise Grams Index ក៏បានលឹកឡើងថាកម្ពុជាមានករណីអូក្របិតកម្មជាងគេលំដាប់ទី2បន្ទាប់ពីភូមាបើនិយាយនៅក្នុងក្របខ័ណ្ឌ ASEAN តែបើនិយាយចិេសកលកម្ពុជាស្ថិតនៅក្នុងចំណាត់ថ្នាក់ទី20ក្នុងចំណោមប្រទេសសរុបចំនួន193ក្នុងលោក